ខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍អតរេណៈដោយសេចក្តីគ្រវៈជ្រះថ្លាគង់គង់បំផុតនៅក្នុងលោកសពសពកាលទាំងពួងនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាធិរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងរោងបញ្ញកម្មនេះវេលានេះរាប់អានចំពោះលោកអ្នកដែលមានអាយុគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទពុទ្ធមាមកៈជនម្ចាស់ទានប្រធានបុណ្យសាធុសប្បុរសប្រុសស្រីលោកតាលោកយាយអាយុដំលោកជំទាវភ្ញៀវកតញ្ញូអ្នកមានចិត្តបុណ្យទាំងអស់ដែលបានលះកាត់ពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យតេខិណានុប្បទានគម្រប់3ឆ្នាំបច្ច័យ4ចម្រើនឆ្លងចេតីនៅវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវពធនេះវេលានេះនៅនឹងគេអឋានរបស់ឧបាសកសំសុផាសំសុផាដែលស្ថិតនៅភូមិដំណាក់ត្រយឹងឃុំសំរោងលើស្រុកបន្ទាយមាសខេត្តកំពតមានសទ្ធាជ្រះថ្លាបានរៀបចំកម្មវិធីបុណ្យតក្កិណានុប្បទានគម្រប់ខួប3ឆ្នាំបច្ច័យ4ឆ្លងចេតីដើម្បីឧទ្ទិសកុសលជូនដល់បដិសន្ធិថ្មីនៃឧបាសិកាអង្គនឿននិងឧទ្ទិសកុសលជូនដល់ជាដូនជាតាញាតិកាទាំង7សន្តានដែលញាតក្នុងសង្សារវដ្តដែលបានចែកឋានទៅកាន់លោកខាងមុខកម្មវិធីបុណ្យនេះប្រព្រឹត្តធ្វើទៅបានអាស្រ័យនឹងម្ចាស់បុណ្យដែលមានឧបាសកសំសុផាត្រូវជាស្វាមីលោកដិនសំអឿននិងភរិយាព្រមទាំងបុត្រអ្នកស្រីដិនសុភីនិងស្វាមីព្រមទាំងបុត្រលោកដិនចន្ទអាតនិងភរិយាព្រមទាំងបុត្រអ្នកស្រីដិនរំដួលហៅភៀននិងស្វាមីព្រមទាំងបុត្រកញ្ញាដិនសុផាន់អ្នកស្រីដិនសុភីនិងស្វាមីព្រមទាំងបុត្រលោកដិនមនីរតនិងភរិយាព្រមទាំងបុត្រលោកដិនមនីរានិងភរិយាទាំងអស់គ្នាបានកំណត់យកថ្ងៃសៅរ៍4កើតខែខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវថ្ងៃទី11ខែឧសភាឆ្នាំ2024ប្រារព្ធរៀបចំកម្មវិធីបុណ្យនៅវេលានេះឡើងនាវេលានេះបន្ទាប់ពីបកណ្ណាម្ចាស់គ្រប់ព្រះអង្គញាតិញោមយាយតាសារុសប្បុរសម្ចាស់ទានប្រធានបុណ្យទាំងអស់បានប្រារព្ធរៀបចំកិច្ចកម្មវិធីជាសាសនាពិធីទៅក៏ដល់វេលាត្រូវអរតនីធម្មកតិកាចារសម្ដែងព្រះធម៌ទេសនារសៀលនេះខ្ញុំបកណ្ណាអាត្មាភាពភិក្ខុសច្ចៈភិនកោសែមសុភីព្រះចៅអធិការវត្តធម្មនិមិត្តអង្គប្រៃទឹកដីឃុំលំចង់ស្រុកសំរោងខេត្តតាកែវបានការរាប់អានពីម្ចាស់ដើមទានប្រធានបុណ្យនិមន្តមករួមចំណែកជាធម្មទានដើម្បីបានជាធម្មទាននិងជាតថានុគតិសម្រាប់ពុទ្ធបរិស័ទយាយតាសាទសប្បរសទាំងអស់ខ្ញុំបកអណាអាត្មាលើកឡើងនៅពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គបានត្រាស់ប្រកាសសម្ដែងទុកមកនៅក្នុងអង្គុត្តរនិកាយបញ្ចកនិបាតធម៌ពួក5ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងអំពីរតនៈ5យ៉ាងដែលរកបានដោយក្រ
ហើយបុគ្គលក៏បីលើកតម្កងតម្កើងញាតិញោមយាយតាសាទុសប្បរោះស្អីទៅរតនៈរតនៈឬរតនៈនេះប្រែមកថាកែវតារតនៈនឹងប្រែមកថាកែវអត់ដងអត់ដំដោយញាតិញោមធ្លាប់ឮប្រសងលោកមានប្រធារតិកាពុទ្ធរតនៈកែវគឺពុទ្ធមួយធម្មរតនៈកែវគឺពធម៌មួយសង្ឃរតនៈកែវគឺប្រសងមួយអញ្ចឹងរតនៈហ្នឹងប្រែមកថាកែវគ្រឿងលម្អដែលវាមានតម្លៃកាត់ថ្លៃមិនបាននឹងយើងហៅតរតនៈនិយាយឲ្យសួរស្ដាប់ហៅថាកែវសំបីតែភ្នែកយើងក៏មានរតនៈក្នុងនឹងដែរគេហៅថាកែវភ្នែកនឹងក៏រតនៈដែរប៉ុន្តែរតនៈនេះមិនសំដៅដល់រតនៈកែវភ្នែកអីនឹងទេលើកអំពីរតនៈ5យ៉ាងដែលរកបានដោយក្រយ៉ាងមានអីខ្លះសូមអញ្ជើញញាតិញោមពុទ្ធបរិស័ទអញ្ជើញប្រុងប្រៀបរៀបចំសោតាទាំងសងដើម្បីបានស្ដាប់នៅធម្មកថាដែលខ្ញុំបកណ្ណាអាត្មានឹងលើកមកបកស្រាយរង្គាយនៃចែកប្រគេនជូនតាមលំដាប់លំដោយដូចតទៅរតនៈដែលរកបានដោយក្រទី1គឺអរហតោសម្មាសម្ពុទ្ធោការបានត្រាស់ជាពុទ្ធគឺជារឿងក្រទី1ដោយសារតែការបានត្រាស់ដឹងជាពុទ្ធជារឿងក្រនេះហើយបានពេលដែលយើងទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានជាពុទ្ធរូបយកមកទោះបីពុទ្ធរូបធ្វើពីថ្មធ្វើពីឥដ្ឋធ្វើពីខ្សាច់ធ្វើពីដៃធ្វើអីឲ្យចេញជារូបរាងហើយយើងតែងតែនាំគ្នាធ្វើពិធីអភិសេកប្រែមកថាតម្កងតម្កើងដោយសារអីបានជាយើងត្រូវតម្កងតម្កើងដោយសារតែរបស់នឹងវក្រមកទោះបីជាធ្វើពីថ្មពីឥដ្ឋពីអីក៏ដោយចុះតែបន្ទាប់អំពីយើងបានអភិសេកហើយរបស់នឹងលែងទៅជារបស់ធម្មតាដូចមុនទៀតហើយព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គអត់មានបានសម្ដែងថាយើងជាបរិស័ទនឹងត្រូវតែនាំគ្នាធ្វើអភិស័យទេប៉ុន្តែដោយសេចក្តីជ្រះថ្លារបស់យើងទាំងអស់គ្នាយើងនាំគ្នាធ្វើពិធីអភិស័យយោងតាមលំអាននៃព្រះនេកថែព្រះនេកសេនថែដែលលោកជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធទើបយើងនាំគ្នាធ្វើពិធីអភិសេកព្រោះព្រះសម្មាសម្ពុទ្ធគឺជាបុគ្គលដែលក្រព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គលោកនៅមានបជន្នឡើយព្រះអង្គជាបូជារហបុគ្គលប្រែថាបុគ្គលដែលបរិស័ទគប្បីគោរពបូជាប៉ុន្តែបន្ទាប់អំពីព្រះអង្គបរិនិព្វានទៅនៅសល់ត្រឹមតែធាតុនៅសល់ត្រឹមតែតំណាងទឹកតាងរបស់ព្រះអង្គដែលជាអតិសកៈចេតិយដែលយើងសាងឡើងដើម្បីឧទ្ទិសថ្វាយចំពោះព្រះអង្គយើងនាំគ្នាធ្វើពិធីអភិសេកតម្កងតម្កើងលោកឲ្យទៅជាបូជារហវត្ថុនេះទៅជាបូជារហវត្ថុអញ្ចឹងបានតែយើងទាំងអស់គ្នារាល់ពេលដែលយើងកសាងពុទ្ធរូបទៅជាពុទ្ធរូបអង្គថ្មីមកយើងតែងតែនាំគ្នាប្រពុតធ្វើពិធីអភិសេក
ដើម្បីដំកងដំកើងលើកម្ពស់ឲ្យតម្លៃឲ្យរបស់នឹងលែងទៅជារបស់ធម្មតាទៅជាបូជារហវត្ថុដោយលោកញោមអាចារ្យគាត់មានប្រសាសន៍អញ្ចឹងបើធ្វើទៅពុស្ដាណាស់កម្មវិធីអភិសេកនេះបាទលោកតាសំលេងឮជាងអាត្មាទៀតគេហៅគាត់តាប្រមាណគីឡូបាទគាត់ដាក់ងាយឲ្យតាប្រមាណគីឡូសំលេងឮបើធ្វើឲ្យត្រូវតាមបុរាណញោមគឺមានវិធីបញ្ចុះលក្ខណៈពុទ្ធរូបណាស់ញោមពេលដែលអភិសេកនេះគេធ្វើពិធីបញ្ចុះលក្ខណៈបញ្ចុះលក្ខណៈនោះគឺសំដៅដល់លក្ខណៈពិសេសរបស់ព្រះសម្មាសម្ពុទ្ធហើយអនុជញ្ញៈ80បងលោកមានលក្ខណៈពិសេសជាងមនុស្សយើងធម្មតាប៉ុន្តែជាងមួយចំនួនធ្វើរូបព្រះអត់ត្រូវទេញោមរាល់ថ្ងៃប្រពន្ធណាញោមអង្គុលីរបស់ព្រះអង្គអង្គុលីនឹងប្រែថាម្រាមដៃម្រាមដៃម្រាមប្រហោះរបស់ព្រះអង្គមិនមែនដូចយើងទេញោមមើលម្រាមយើងវែងខ្លីតែម្រាមប្រពុតស្មើគ្នាខ្ញុំត្រឹមគ្នាទេហ្នឹងមកអម្រាមជើងហើយនឹងម្រាមដៃដូចគ្នាអញ្ចឹងប្របាទព្រះអង្គអត់ដូចយើងទេយើងមានកលោមកដាលប៉ុន្តែប្របាទព្រះអង្គស្មើដូចបាទជើងតម្រៃអញ្ចឹងខ្ញុំដែលឃើញបាទជើងតម្រៃហ៎បាទជើងតម្រៃគឺស្មើខ្ញុំស្មើព្រោះហេតុនោះហើយបានពេលដែលព្រះអង្គលោកជន់អីមួយប្រថាប់លើអវ័យមួយទៅទុកស្នាមប្រហោះកវងកវងទុកឲ្យយើងគោរពបូជាជាស្ដែងដោយស្នាមប្របាទនៅលើភ្នំសុមនៈកោតអញ្ចឹងនៅប្រទេសស្រីលង្កាអញ្ចឹងឃើញទេប៉ុន្តែជាងមួយចំនួនធ្វើអត់ត្រូវទេពើចម្លាក់រូបប្រពុតអត់ត្រូវទេសំបីតែរចនាបថមួយចំនួនក៏ធ្វើអត់ត្រូវឧទាហរណ៍ប្រពុតព្រះអង្គប្រទៀនពប្រពុតប្រទៀនពជាងមួយចំនួនក៏ធ្វើលើកប្រហោះខាងឆ្វេងហើយឈានជើងឆ្វេងឈានជើងឆ្វេងលើកប្រហោះឆ្វេងនេះអានេះយើងធ្វើតាមរចនាបថរចនាបថរបស់ថៃឯងព្រោះថៃគេប្រកាន់ឆ្វេងញោមអូថៃគេប្រកាន់ឆ្វេងដើរឆ្វេងឡានចកោតស្ដាំប៉ុន្តែដើរប្រកាន់ឆ្វេងប៉ុន្តែខ្មែរយើងខ្មែរយើងប្រកាន់ឆ្វេងអញ្ចឹងដែរហើយញោមអ្នកកពតអត់ទេប្រកាន់ស្ដាំអញ្ចឹងបើធ្វើរូបប្រពុតឲ្យត្រឹមត្រូវលើកប្រហោះស្ដាំឈានជើងស្ដាំអានឹងបានត្រូវប៉ុន្តែជាងខ្លះគ្នាចេះតែធ្វើឃើញរូបនឹងតំណងចេះតែធ្វើអត់ដឹងពីលក្ខណៈអញ្ចឹងអភិសេកនេះបើធ្វើឲ្យត្រឹមត្រូវត្រូវមានពិធីបញ្ចុះលក្ខណៈហេតុអីចាំបាច់បញ្ចុះលក្ខណៈបញ្ចុះឲ្យយើងទាំងអស់គ្នាដឹងថារូបចម្លាក់នឹងលែងជារូបចម្លាក់ធម្មតាហើយคล้ายទៅជាបូជារហវត្ថុតែថាវត្ថុដែលត្រូវគោរពបូជាហើយខ្ញុំឃើញនេះឃើញយើងឃើញប្រពុតយើងថ្វាយអង្គមកបាទថ្វាយអង្គមអត់មានធ្ងន់ដៃបន្តិចទេអញ្ចឹងហេតុអីបានជាយើងនាំគ្នាត្រូវគោរពត្រូវឲ្យតម្លៃត្រូវលើកទៅសើថាមកអំពីបបោះនឹងរោបានដោយក្រនេះក្រទី1ស្មាបយលខ្លីៗឲ្យញោមចាំដល់ក្រទី5អាហ្នឹងបានត្រូវកម្មវិធីបន់ញោមមែនទេលើពីនោះចែកដីហេតុអីបានយើងត្រូវអភិសេកត្រូវឆ្លងដែរបាទហេតុអីបានត្រូវអភិសេកដែរព្រោះចែកដីជាតំណាងប្រពុតដែរបាទជាតំណាងរបស់ប្រពុតដែរហើយញោមថ្វាយអង្គមចែកដីបានបន់ដោយថ្វាយអង្គមប្រពុតអញ្ចឹងញោមធ្លាប់លើសូយើងសូធွာលោកតាលោកយាយក៏សូធွာវន្តាមិចេតយ៉ាងសັບពាំងសັບប្រឋានេសុបតតេតាំងសាណោះខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមចែកដីឃើញទេ
យ៉ាងថ្វាយអង្គមជាដីនឹងដែលដីនឹងក៏ជាតំណាងឲ្យពុទ្ធជាបុគ្គលដែលក្រអញ្ចឹងបានជាយើងទាំងអស់គ្នាពេលដែលកសាងចេតិយឲ្យត្រូវនាំគ្នាអភិសេកយើងនាំគ្នាឆ្លងនឹងមិនមែនឆ្លងចេតិយទេញោមឆ្លងសទ្ធាបើប្រើឲ្យត្រូវគឺអភិសេកចេតិយព្រោះយើងអត់មានពូចេតិយស្មើព្រះដែរមិនដែរមានណាគេឆ្លងព្រះទេញោមហើយញោមអ្នកកពតដែរមានអ្នកឆ្លងព្រះណាអត់ទេមានតែអភិសេកព្រះអញ្ចឹងចេតិយនោះគឺស្មើព្រះអញ្ចឹងបើប្រើឲ្យត្រឹមត្រូវគេហៅថាអភិសេកព្រះឯជោគកណាដាក់ឆ្លងចេតិយយើងមិនខុសមិនខុសទេឆ្លងសទ្ធាយើងអ្នកកសាងឆ្លងសទ្ធាដែលយើងបានលះបង់នៅថាវិការមកកសាងហ្នឹងហ่ะអញ្ចឹងយើងឆ្លងសទ្ធាប៉ុន្តែដល់អភិសេកគឺអភិសេកចេតិយហ្នឹងបានត្រឹមត្រូវចេតិយជាតំណាងពពុទ្ធអញ្ចឹងបានជាយើងនាំគ្នាទៅអភិសេកពពុទ្ធជាបុគ្គលដែលក្រអញ្ចឹងបានយើងត្រូវនាំគ្នាអភិសេកជារតនៈដែលក្រទី1រតនៈក្រទី2ដែលយើងគប3លើកទៅសើទី2នោះគឺធម្មវិនិយាសតេសេតាបុគ្គលដែលចេះសម្ដែងនៅធម៌ហើយនឹងវិន័យជាបុគ្គលក្រទី2ដែលយើងត្រូវនាំគ្នាលើកទៅសើអភិសេកឲ្យតម្លៃអភិសេកប្រែថាលើកកម្ពស់ឲ្យតម្លៃយ៉ាងអ្នកដែលចេះសម្ដែងពធទេសនាចេះធម៌ចេះវិន័យជាបុគ្គលដែលត្រូវលើកទៅសើទៅឲ្យតម្លៃនឹងដូចគ្នាញាតិញោមនៅក្នុងលោកនេះមានរឿងមានរបស់4របស់4ហ្នឹងបើញោមមិនបើកបង្ហាញអត់ឧត្តមឧត្តមទេអត់រុងរឿងទេទី1ព្រះអាទិត្យព្រះអាទិត្យបើមិនចេញផុតអំពីពពកខ្មៅទេអត់រុងរឿងទេបលឺទី2ប្រច័ន្ទប្រច័ន្ទបើបាំងពពកបលឺនោះក៏អត់រុងរឿងដែរចំណែកឯទី3ធម៌វិន័យធម៌វិន័យនេះបើមានតែក្នុងកពីអត់មានអ្នកយកមកបើកបង្ហាញធម៌វិន័យនឹងក៏អត់រុងរឿងដែរអញ្ចឹងនេះចំណុចទី2ដែលថាធម្មវិនិយាសតេសេតាបុគ្គលដែលចេះសម្ដែងធម៌ហើយនឹងវិន័យគឺជាបុគ្គលដែលគួរលើកទៅសើព្រោះអីធម៌វិន័យបើអត់មានអ្នកយកមកផ្សព្វផ្សាយអត់ន័យទេមែនទេលោកគ្រូអ្នកគ្រូសិស្សគ្រូពេទ្យសិស្សគ្រូបង្រៀនសៀវភៅដែលអត់មានអ្នកអានស្មើនឹងกระดาษទៅទេមែនទេអ្នកគ្រូលោកគ្រូពេទ្យសិស្សភៅល្អមិនក៏ដោយបើអត់អ្នកអានមានន័យដែរមិនស្មើនឹងกระดาษទៅទេអូធម៌វិន័យរបស់ពពុទ្ធបើទោះជាធម៌នឹងល្អយ៉ាងណាក៏ដោយបើគ្មានធម្មកថាលោកយកមកបើកបង្ហាញឲ្យញាតិញោមធម៌នឹងអត់មានន័យទេបើកពីបៃដកជាប់គុកតាមវត្តអស់ហើយនោះបើដាក់ក្នុងទូនឹងមិនជាប់គុកបើកពីបៃដកខ្លះតាំងពីហើយយកទៅប្រគេនលោក3ឆ្នាំគត់អត់ទាន់បានទាញយកមកអានមកត្រឡឹកផងនឹងមិនជាប់គុកបើកពីបៃដកជាប់គុកតាមវត្តនៅក្នុងតទូអញ្ចឹងធម៌វិន័យរីចម្រើនដែរបើអត់មានធម្មកតិកាចាអត់មានព្រះអង្គណាលោកយកមកបើកបង្ហាញឲ្យញាតិញោមដឹងផងរុងរឿងឯងញាតិញោមអត់ទេអញ្ចឹងកុំកសាងតែព្រះណាញោមអាត្មាបង្ហោះក្នុង Facebook អាត្មាដាក់ថាសប្ងៃសបូនណាស់អ្នកកសាងព្រះតែមិនសបូនអ្នកប្រតិបត្តិធម៌ព្រះទេមែនណាស់ញាតិញោមអត់ទៅលើសូកសាងព្រះបើប៉ុណ្ណាក៏កសាងហើយដែរប៉ុន្តែពេលអ្នកដែលប្រតិបត្តិធម៌ព្រះ
មិនទៅមានមិនទៅមានទេឯងញោមអ្នកប្រតិបត្តិធម៌ព្រះដោយសារតែអ្នកប្រតិបត្តិធម៌ព្រះចេះដឹងធម៌ព្រះអ្នកដែលដើរផ្សព្វផ្សាយធម៌ព្រះមិនទៅមាននឹងហើយបានជាយើងជាបរិស័ទនឹងត្រូវនាំគ្នាលើកទៅសារឲ្យតម្លៃលោកហើយប្រពន្ធលោកចាត់ទុកជាការក្រអឥឡូវញោមមើលនៅស្រុកខ្មែរយើងប្រសង70,000អង្គប៉ុន្តែឥឡូវធម្មកថាដែលទេសនាឲ្យញោមយល់ហើយស្ដាប់បានមកស្រុកខ្មែរអត់បាន10,000អង្គទេអស់5,000នឹងមិនបានផងតែប្រហែល1,000អង្គអូប្រសង់ច្រើនណាស់ប៉ុន្តែប្រសង់ដែលមានសមត្ថភាពអាចទេសនាឲ្យញាតិញោមស្ដាប់យល់ប្រហែលជាមិនដល់1,000អង្គទេមែនទេញោមអ្នកកបតអូដោយសារអញ្ចឹងហើយបានជាយើងនាំគ្នាទៅលើកទៅសារអាត្មាឃើញព្រះអង្គភាកច្រើនដែលលោកទៅនៅសហរដ្ឋអាមេរិកទៅបារាំងទៅប្រទេសដទៃលោកច្រើនតែដាក់ពាក្យណាញោមអាដាក់ពាក្យទៅសុខក្រៅដាក់ថាគោលបំណងនិមន្តទៅក្រៅប្រទេសនោះគឺដើម្បីទៅផ្សព្វផ្សាយព្រះពុទ្ធសាសនាភាកច្រើនណាញោមប៉ុន្តែមិនដឹងទៅផ្សព្វផ្សាយអ្វីបើព្រះអង្គខ្លះបួសទៅបាន3ឆ្នាំតែក្រុងជប៉ុនក្រុងមិនទាំងត្រូវផងទៅផ្សព្វផ្សាយស្អីហើយញាតិញោមគេមានញាតិញោមគេនៅក្រៅប្រទេសណាគេធានាទៅចេះតែទៅណាហើយដាក់នៅក្នុងលិខិតសិតតែទៅផ្សព្វផ្សាយព្រះពុទ្ធសាសនាទៅផ្សព្វផ្សាយយ៉ាងម៉េចបើគ្រាន់តែធေါ်ដូរបាយនៅសូនមិនទាំងត្រង់មាត់ផងនេះហើយលោកតាប្រមាណគីឡូនោះលោកតាប្រមាណគីឡូដល់គេហៅប្រមាណគីឡូ2គីឡូ3គីឡូតា3គីឡូមើលផ្សព្វផ្សាយយ៉ាងម៉េចបើ3ដកជាប់គុកតាមវត្តហ្នឹងយកស្អីទៅផ្សព្វផ្សាយមានព្រះអង្គខ្លះសុំអភ័យទោសមិនមែនស្រុកយើងនេះញោមស្រុកយ៉ាក់នោះតបស្ដាប់តាយ៉ាងម៉េចបើគ្រាន់តែបល័យសំដែងអាបាត់អត់ចេះផងណាថ្ងៃមុនអាត្មាទៅជួបព្រះសង្ឃមួយអង្គនោះទៅបជន់តារាងគេមុនបជន់តារាងពហិអាត្មាថាមុនបជន់តារាងមុនធ្វើសង្ឃកម្មសំដែងអាបាត់សិនអើល្អបរិសុទ្ធសិនចាំធ្វើសង្ឃកម្មលោកអត់ចេះសំដែងអាបាត់អាត្មាដេញចេញមកចេញទៅឆ្ងាយបួនរបលយកស្អីបួនអត់ចេះសំដែងអាបាត់នេះបានថាបានអាស្រុកអាត្មាទេព្រោះកូនចៅចេះថាបានបើស្រុកគេមិនហ៊ានថាទេនេះដោយសារតែវាខ្វះខាតមិនសូវមានអ្នកចេះអ្នកដឹងហ្នឹងបានជាយើងត្រូវតែនាំគ្នាលើកទៅសារនេះដែលហៅថាក្រហ្នឹងគឺវាក្រអញ្ចឹងណាញោមអារឿងទេសនាទេបានដូចគ្នាហ្នឹងទេប្រមាណម៉ោងក៏បានទេទេរកន្លែងចប់មិនឃើញក៏មានណាបានអត់សំខាន់ស្ដាប់បានអត់កន្លះម៉ោងមួយម៉ោងហ្នឹងយល់អត់បានបញ្ញាប្រមាណដល់អ្នកស្ដាប់រឿងទេមិនលំបាកទេញោមចេះតែទៅទៅមានលោកតាមួយអង្គនោះតែទៅហើយលោកថ្មិចភ្នែកចាចាតារហោធម្មតែថ្មិចភ្នែកហើយណាស្ដាំស្ដាប់អត់ទៅតែលោកបើកភ្នែកមកវិញ2ម៉ោងមិនរឿងណាស្ដាប់បានណាស់ដឹងតែចាតារហោធម្មវាបាត់ភ្នែកហើយទៅទៅហ่ะដល់យូរពេលអាចារ្យគោះខេលោកតាចប់ហើយលោកតាចប់អេវ៉ាំងយ៉ាងញាតញោមមកដោយសារតអ្នកដែលចេះធម៌វិន័យមានសមត្ថភាពសំដែងបធម៌ញាតញោមស្ដាប់យល់នឹងវាក្រទៅប្រពុតឲ្យលោកទៅសើហើយញោមមកអាត្មាចម្រើនពរបិណ្ឌបាតដោយត្រង់បើញោមចង់ឲ្យមានប្រសង់ដែលមានសមត្ថភាពអាចទេសនាឲ្យញោមស្ដាប់យល់បានកុំនាំគ្នាកសាងទៅវត្តកសាងប្រសង់ផងកសាង4ញោមកសាង4
កសាងប្រែថាធ្វើឲ្យកើតមាន4កសាងទី1កសាងថាវរៈវធមានកុដមានសាលាមានពហិរហេដ្ឋារចនាសម្ព័ន្ធក្នុងវត្តអានេះគេហៅថាវរៈវធនឹងកសាងទី1កសាងទី2កសាងធនធានមនុស្សកសាងទី3កសាងសេចក្តីល្អកសាងទី4កសាងខ្លួនឯងអកសាងខ្លួនឯងពីមនុស្សមិនកើតទៅទៅជាមនុស្សកើតអញ្ចឹងញោមកុំកសាងតែវត្តកសាងប្រសងផងញោមនៅកម្ពុជាយើងឥឡូវតាមតែអាត្មាសតិទេទៅអ្នកដែលមានសមត្ថភាពអាចពន្យល់ធោះឲ្យញោមស្ដាប់បានមិនចោលទេតែជា1000នេះអីយ៉ាងចោលណាប្រទេសកម្ពុជាអញ្ចឹងបកគលទាំងអស់ហ្នឹងគួរណាស់ដែលញាតញោមលើកទៅសារឲ្យតម្លៃព្រោះអីព្រោះជាបកគលដែលលោកចាត់ទុកថាជារតនៈដែលក្រទី2ចំណែករតនៈដែលក្រទី3ធម្មវិនិយាសៈវិញ្ញតាអ្នកចេះដឹងធម៌ហើយប្រតិបត្តិធម៌នឹងត្រូវអ្នកខ្លះចេះធម៌ដែរប៉ុន្តែប្រតិបត្តិមិនត្រូវទេអធម៌សូត្រឲ្យរាវញោមសូត្រតែដល់ប្រតិបត្តិទៅទេញោមបច្ចុប្បន្ននឹងច្រើនតែអញ្ចឹងណាញាតិញោមអ្នកខ្លះខ្លាចគេថាឯងមិនស្រឡាញ់ព្រះខ្លាចគេថាឯងមិនស្រឡាញ់ពុទ្ធខំប្រឹងធ្វើខ្សែកដាក់បតោកព្រះឲ្យប្រប៉ុនកពួនដៃអខ្សែកមាសបតោកព្រះប្រប៉ុនកពួនដៃតែដល់ទៅជុំគ្នាភឹះភឹះជុលមុខព្រះនេះបតោកខ្សែកសើព្រះតែជុលកែវមុខព្រះញាតិញោមនឹងឈ្មោះថាប្រតិបត្តិខុសហ่ะពុទ្ធសិក្ខាបទ5បាណាអត្តនីកាមេមុសាសុរាតែថាមិនសុរាមេរយៈមជ្ឈបមាទដ្ឋានាវេរមណីនោះណាញាតិញោមញោមដឹងហើយញោមសុរាមេរយៈក្រែងប្រពុតហាមឲ្យហូបគ្រឿងស្រវឹងដល់ឲ្យឯងខ្សែកបតោកព្រះបញ្ជុលកែវមុខព្រះត្រូវដែរប្រតិបត្តិត្រូវដែរញោមនេះហាញោមដោយសារតែអ្នកចេះដឹងហើយប្រតិបត្តិត្រូវនឹងវាក្រទៅពុទ្ធព្រះអង្គលោកឲ្យយើងនាំគ្នាលើកទៅសារអភិស័យឲ្យតម្លៃទៅហើយលោកចាត់ទុកជារតនៈដែលក្រនោះវិញអញ្ចឹងញោមអាត្មាឃើញលោកឯណាទេម្សិលមិញបើវត្តអង្គប្រៃវិញប្រទេសអានៀបឆ្ងាញ់ណាស់ញោមគេរំគេចូលរូបគេចូលរូបហើយលោកនេនទូចញោមគេចូលរូបគេរំភ្លេងពិនពៀតបើវត្តអង្គប្រៃប្រទេសអានៀបឆ្ងាញ់ហ្មងកប៉េះគូនពីក្រោយដើរទៅសើចស្បងវាយផ្លប់ហ្មងនេះហើយញោមអារស់នៅជាមួយធរតែអត់ស្គាល់ធរដូចវែកនៅក្នុងសំឡអញ្ចឹងអត់ដឹងរសជាតិទេដូចអង្កែបដូចកញ្ចាញ់ចេកក្រោមស្លឹកក្រោមផ្កាឈូកអញ្ចឹងអត់ដឹងក្លិនផ្កាឈូកទេឃើញទេញោមអាចេះធរចេះវិន័យឲ្យប្រតិបត្តិវាអត់ត្រូវទៅទៀតមិញទៅញោមលោកសង្ឃអណច្ចគីតវេទិតវិសោកតសនាវេរមណីចេតនាជាហេតុវាចាកេយ៉ារួមមើលប្រគំលបែងដែលជាសត្រូវដល់កុសលធម៌គ្រាន់តែមើលណារួមច្រៀងប្រគំមើលនៅលបែងដែលជាសត្រូវដល់កុសលធម៌ហើយរួមចឹងត្រូវដែរហើយតា3គីឡូត្រូវដែរអណច្ចគីតវេទិតវិសោវាខុសហ្នឹងអាចជាស្អាយញោមបែបយកទៅផុសគេខឹងងាប់ទៀតហ่ะខឹងៗទៅ
ព្រោះអាត្មាដឹងថារឿងខ្លះក្រៅពីសែនសុភាគ្មានអ្នកណាហ៊ាននិយាយទេជួយនិយាយគ្នាញោមបើឃើញខុសហើយមិនជួយថាគ្នាវរើតែខុសហើយយូរយូរទៅទៅជាប្រពន្ធនៃការខុសអាចធ្វើតាមតាមគ្នាវាទៅជារឿងដែលត្រូវអញ្ចឹងជួយនិយាយគ្នាញោមទី4ធម្មាណធម្មបតិបណ្ណោចេះធម៌ចេះវិន័យប្រតិបត្តិឲ្យត្រឹមត្រូវកើតជាប្រយោជន៍រឹតតែក្រទៅទៀតញោមហ្នឹងហើយញោមចេះធម៌វិន័យប្រតិបត្តិឲ្យត្រឹមត្រូវឲ្យកើតប្រយោជន៍ហ្នឹងរឹតតែក្រឥឡូវបើមានហើយញាតញោមលើកទៅសើផងបើលើកទៅសើផងឲ្យតម្លៃផងចាស់ទុំដែលលោកមានសមត្ថភាពប្រសង់ដែលលោកមានសមត្ថភាពយាយតាដែលលោកមានសមត្ថភាពអាចដឹកនាំយើងបាននាំគ្នាគោរពនាំគ្នាប្រតិបត្តិនាំគ្នាឲ្យតម្លៃផងអលើកកម្ពស់ឲ្យតម្លៃទៅគ្នាមានកម្លាំងចិត្តក្នុងការបំពេញសេចក្តីល្អនឹងបន្តទៀតហើយបើកុំតែការប្រព្រឹត្តខុសចិត្តខ្លួនឯងមកពេលបែរជាអន់ចិត្តមិនឲ្យតម្លៃមិនលើកកម្ពស់គ្នាអានឹងរឿងមិនល្អទេអានឹងដោយបុរាណលោកថាធ្វើល្អ100សពើក៏ទោះមួយចូលតែលាយអស់ហ្នឹងយើងអ្នកក្រោយមិនគ្នាមានសមត្ថភាពមានកម្លាំងចិត្តឯណាធ្វើខំប្រឹងធ្វើល្អរាប់100ខុសបន្តិចគេលុបបំបត្តិអគុណវិមុនចោលអស់អ្នកណាដែលមានកម្លាំងធ្វើល្អបន្តទៀតនោះយើងញាតញោមពុតបរិស័ទយាយតាសាស្ត្រសាស្ត្របរិស័ទទាំងឡាយអ្វីដែលក្ររតនៈដែលក្រទី4គឺបុគ្គលដែលចេះធម៌ចេះវិន័យប្រតិបត្តិត្រឹមត្រូវហើយកើតប្រយោជន៍ហ្នឹងគឺជារឿងដែលក្រទី4ចំណែកឯក្រទី5អកតតញ្ញូកតតវេទីបុគ្គលដែលមានកតតញ្ញូកតតវេទីនេះក៏ជាបុគ្គលដែលក្រហើយយើងត្រូវលើកកំពស់ឲ្យតម្លៃដែរនេះដល់វេម្ចាស់បុណ្យណាត្រូវកម្មវិធីម្ចាស់បុណ្យដែរលោកយាយឧបាសិកាអង្គនឿនគាត់ស្លាប់ទៅអស់3ឆ្នាំហើយអាត្មាជឿថាពេលដែលលោកយាយស្លាប់ទៅមុននឹងលោកយាយស្លាប់ទៅលោកយាយមិនបានកំងកូនមិនបានកំងប្តីថាដល់ពេលដែលគាត់ស្លាប់ទៅត្រូវតែធ្វើចាដីដាក់គាត់ទេមែនទេញោមគាត់មានកំងទេអត់ទេចុះមិនបានយើងទាំងអស់គ្នាត្រូវធ្វើនេះដោយអំណាចដែលម៉ែឪដែលហៅថាបុព្វការីជនលោកជាបុគ្គលដែលក្រទុល្យភៈបុគ្គលមានពីរបុព្វការីជន1កតតវេទីបុគ្គល1កតតញ្ញូកតតវេទីបុគ្គល1បុគ្គលណាដែលមានឧបការៈមកលើយើងមុនបុគ្គលនោះលោកឲ្យឈ្មោះថាបុព្វការីជនឬយើងហៅថាបុព្វញាតញាតនេះញោមបរិបអស់មានច្រើនទី1គេហៅថាបុព្វញាតទី2គេហៅថាលោហិតញាតទី3គេហៅថាសហពតញាតទី4គេហៅថាបិឆាញាតឬបើយើងរាប់ឲ្យខ្លីមានត្រឹម3គេហៅថាបព្វជនអនុជនហើយនិងបិឆាជនជនទាំងម្បាម៉ានេះមានតំណាក់តំណងជាមួយគ្នាញាតនឹងមានតំណាក់តំណងគ្នាញាតទី1គេហៅថាបព្វញាតញាតខាងដើមអ្នកណាក៏ដោយដែលកើតមុនយើងនឹងឲ្យគេហៅថាបព្វញាតមានម៉ែយើងឪយើងតាយើងយាយយើងតាទួតយាយទួតយើងអ្នកណាក៏ឲ្យតមុនយើងគេហៅថាបព្វញាតញាតពីដើមទី2គេហៅថាលោហិតញាត
ញាតិដែលជាប់ខ្សែលោហិតជាមួយយើងបងបកើតអូនបកើតចដូនមួយបកើតអ្នកដែលជាប់សាច់ឈាមគ្នានោះនឹងគេហៅថាលោហិតញាតិសហពតញាតិសាច់ញាតិដែលគាត់តែជាប់ខ្សែស្រឡាយអូមានតែចដូនមួយចទួតមួយឆ្ងាយឆ្ងាយបើគាត់ជាប់ខ្សែស្រឡាយគ្នាខាងនេះខាងនោះអីចឹងទៅអានឹងគេហៅសហពតញាតិមួយទៀតគេហៅបច្ឆាញាតិញាតិពីក្រោយរាប់យ៉ាងម៉េចទៅរាប់ចាប់ពីកូនយើងទៅខ្ញុំកូនយើងចៅយើងចៅទួតយើងចៅលួតយើងចៅលាយើងចៅចុងយើងរាប់អស់ហើយខ្ញុំខ្មែរយើងមានអញ្ចឹងហ៎ខ្ញុំចៅចៅទួតចៅលួតចៅលាចៅចុងនឹងមករាប់អស់ដោយអាចារ្យចុងអាចារ្យចុងគាត់មិនឈ្មោះចុងទេគាត់មានបងគាត់មួយទៀតអញ្ចឹងឪគាត់ដាក់ឈ្មោះកូនពៅដល់ពេលមានពៅណាមានអាចារ្យចុងនឹងមួយទៀតអញ្ចឹងដាក់អ៊ូចុងអញ្ចឹងទៅនៅកូនក្រោយគេបំផុតចុងគេបំផុតយើងហៅចុងពូចចុងតេតនឹងចុងគេបំផុតគេហៅចុងហ่ะអញ្ចឹងអ្នកណាដែលក្រោយពីយើងអញ្ចឹងគេហៅតែបច្ឆាជនប៉ុន្តែក្នុងនោះបុគ្គលដែលរកបានបុកដោយក្រនោះគេហៅថាបុព្វការីជនដែលបុគ្គលដែលមានកតញ្ញូកតវេទីនេះគប់3លើកតសាលើកកម្ពស់ឲ្យតម្លៃអ្នកចាក់ដែងដូចជាលោកយាយសឿនអញ្ចឹងលោកយាយបាសិកាអង្គនឿនអញ្ចឹងទោះបីគាត់មិនបានកំងយើងទោះបីគាត់មិនបានប្រកបពជាយើងក៏ដោយប៉ុន្តែយើងជាកូនចៅយើងដឹងគុណគាត់ហេតុអីបានយើងត្រូវលើកតសាត្រូវធ្វើចេតិយធ្វើដាក់គាត់ព្រោះគាត់ជាបុគ្គលដែលក្រក្រឥឡូវលោកយាយបាសិកាអង្គនឿនស្លាប់បាត់ទៅតរនឿនឯណាបានមួយទៀតមើលបងបងតរយាយអង្គនឿនឯណាបានមួយទៀតយកមកជំនួសគាត់អត់មានទេបន្ទាប់ពីស្លាប់ទៅនៅសល់ត្រឹមតែធាតអាការៈ32ប្រការញោមរាប់តាំងពីកេសារហូតដល់អត់មានសល់អីទេមកតួខ្លួនលោកយាយបាសិកាអូនឌឿននៅសល់ត្រឹមតែធាតឬជាងហៅថាអដ្ឋិធាតនៅសល់តែឆ្អឹងនឹងទេក្រៅពីឆ្អឹងឬអដ្ឋិធាតគាត់អត់មានបន្សល់អីដែលជារូបធម៌យើងមើលឃើញទេគឺមានត្រឹមតែអដ្ឋិធាតនឹងឯងប៉ុន្តែបើនាមធម៌អនឹងច្រើនសេចក្តីល្អគុណធម៌ព្រមវិហារធម៌សង្កហធម៌នឹងច្រើនគាត់បានបន្តទុកឲ្យយើងតែបើរូបធម៌ដែលយើងមើលឃើញនៅសល់តែធាតនឹងទេអញ្ចឹងបើស្លាប់បាត់ទៅនៅសល់តែធាតបើមិននាំគ្នាលើកទៅសើលើកកម្ពស់ឲ្យតម្លៃអភិស័យធាតតើយើងត្រូវអភិស័យអ្វីមិនអញ្ចឹងអូបើគាត់សល់តែធាតអញ្ចឹងបានតែពេលដែលយើងនាំគ្នាធ្វើបុណ្យឲ្យតែតែនាំគ្នាអភិស័យលើកតម្កងតម្កើងលើកតម្កងកាន់ធាតនឹងឲ្យទៅជាអីទៅវិញឲ្យធាតនឹងคลายទៅជាបូជារហវត្ថុប្រែថាវត្ថុដែលត្រូវគោរពបូជាដូចគ្នាអង្ការពីប្រមាណថ្ងៃមុនយើងមិនទាន់អភិស័យធាតនឹងធាតរបស់លោកយាយបាសិកាអង្គនឿនធម្មតាតែបន្ទាប់អំពីអភិស័យឲ្យលែងទៅជាធាតធម្មតាហើយទៅជាបូជារហវត្ថុប្រែថាវត្ថុដែលត្រូវគោរពបូជាហើយលែងទៅជាធាតធម្មតាហើយយ៉ាងកូនចៅត្រូវតែគោរពបូជាគាត់ឲ្យតម្លៃលើកម្ពស់ឲ្យតម្លៃលើកម្ពស់អ្នកណាឲ្យតម្លៃលើកម្ពស់ធាតរបស់លោកអ្នកមានគុណយើងបុរាណលោកថាឪពុកម្ដាយថ្កុំថ្កើងដោយរឿងបីថ្កុំថ្កើងដោយគុណថ្កុំថ្កើងដោយបុណ្យថ្កុំថ្កើងដោយអភិស័យអញ្ចឹងម៉ែអ៊ូថ្កុំថ្កើងរឿងបីហ្នឹងថ្កុំថ្កើងដោយបុណ្យថ្កុំថ្កើងដោយគុណថ្កុំថ្កើងដោយបុណ្យថ្កុំថ្កើងដោយអភិស័យថ្កុំថ្កើងដោយគុណមានន័យថាថ្ក
កុំថ្កើងដោយអំណាចកូនចៅចេះដឹងគុណចេះឲ្យតម្លៃគុណថ្កុំថ្កើងដោយបុណ្យសំដៅដល់កូនចៅចេះធ្វើបុណ្យឬកុសលដល់គាត់ថ្កុំថ្កើងដោយអភិសេកថ្កុំថ្កើងដោយអំណាចកូនចៅចេះឲ្យតម្លៃគាត់គេហៅថាគុណៈកិហិយំកូនចៅចេះឲ្យតម្លៃគុណគឺសេចក្តីល្អរបស់គាត់បើកូនចៅបានឲ្យតម្លៃគុណគឺសេចក្តីល្អរបស់គាត់អញ្ចឹងណាអត់ដងអត់ដាមហើយប្រសាហើយមើម្ចាស់ដំបនទាំងអស់គ្នាធៀបម្ដាយយើងបើយើងមិនឲ្យតម្លៃតែយើងឲ្យអ្នកណាមិនអញ្ចឹងហើយលោកយាយគាត់ខំប្រឹងលះបង់ដើម្បីយើងមកក៏គាត់សង្ឃឹមថាពេលដែលគាត់អស់បុណ្យទៅកូនចៅលើកទៅសារគាត់ដែរហោមែនលើកទៅសារតែលោកយាយទេអភិស័យតែលោកយាយទេយើងអភិស័យទាំងលោកឪពុកដែលលោកដើមមានបុជននឹងទៅទៀតនេះមានបុណ្យបច្ច័យ4បាទបច្ច័យ4បច្ច័យ4នឹងជូនដល់លោកយាយអង្គនឿនដែរឬជូនដល់ញោមសំសុផាជូនដល់អ្នកនោះនេះញោមប្រុសហ្នឹងហ្នឹងញោមគ្រាន់តែកូនគេធ្វើបុណ្យជូនញោមប៉ុណ្ណឹងគេលើកទៅសារញោមហើយតែគេធ្វើបុណ្យអញ្ចឹងជូនឯសារអីឯសារគេដឹងគុណយើងដោយសារតែគេគោរពយើងគេឲ្យតម្លៃយើងគេអភិសេកយើងបើកូនចៅបានស្រោចទឹកស្រោចអីស្រោចសពសកលធវិរីទៅទៀតរឹតតែត្រូវហ៎រឹតតែត្រឹមត្រូវហ៎ត្រឹមត្រូវត្រង់ណាត្រឹមត្រូវព្រោះតែយើងបានឲ្យតម្លៃហេតុអីបានត្រូវឲ្យតម្លៃដោយសារតែម៉ែយើងឲ្យយើងជារបស់ដែលក្រមិនដឹងរកឲ្យណាបានបើទោះបីគេមានឈ្មោះនឿនដូចម្ដាយយើងក៏ដោយចុះប៉ុន្តែនឿនគេដតេគេមិនបានផ្ដល់កំណើតដល់យើងគេមិនបានលះបង់សពបែបយ៉ាងដើម្បីយើងមិនអញ្ចឹងឈ្មោះដូចគ្នាមែនប៉ុន្តែគុណធម៌អត់ដូចគ្នាទេអ្នកដតេគេឈ្មោះដូចម្ដាយយើងមែនហើយប៉ុន្តែគេមិនបានឲ្យកំណើតយើងគេមិនបានលះបង់អ្វីៗសពបែបយ៉ាងដើម្បីយើងគេមិនដែលបានលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីយើងទេអញ្ចឹងញោមនាមឈ្មោះថាឧបាសិកាអង្គនឿនលោកលះបង់ដើម្បីយើងសពបែបយ៉ាងនឹងហើយយើងហៅឈ្មោះតាគុណធម៌អញ្ចឹងកម្ររមៀនណាកម្ររមៀនណាក្រៅពីម៉ែក្រៅពីអោយើងអ្នកណាគេលះបង់ដើម្បីយើងម្លឹងហ៎ឥឡូវបើមិនជឿញាតញោមសាកឥឡូវមើលមើលឥឡូវឧទាហរណ៍ណាបងម្ចាស់ដើមមុនណាបងអោបកូនអោបកូនស្រាប់មានមនុស្សឈួតពីណាមកវាងៀមពាត់រវាយកូនតើយើងហ៎យើងក្នុងនាមជាម្ដាយតែយើងសុកចិត្តយកកូនទៅរងរំពាត់ឬយកខ្លួនយើងទៅរងរំពាត់ជំនួសកូនហើយញោមអ្នកកពតអ្នកភូមិអីមិញហ៎ភូមិដំណាក់តែយើង 100% ហ៎ច្បាស់ជាម្ដាយយកខ្លួនយកទៅរាំងដបងទៅរាំងរំពាត់ជំនួសកូនណាដូចថាអីដោយទឹកចិត្តស្រឡាញ់នេះគេហៅថាព្រំវិហារធម៌នេះព្រំមៈនឹងប្រែថាចម្រោកសត្វលោកដែលអាចនៅជាមួយឪពុកម្ដាយបានដោយសារតែព្រំវិហារធម៌នឹងហើយអញ្ចឹងបានតែយើងជាកូនជាចៅត្រូវលើកទៅសារទៅឲ្យតម្លៃព្រោះគាត់ជារតនៈដែលក្រងាយរកបានទេបងបងបានកើតមួយគាត់បានតែជាតិហ្នឹងទេអូបានតែជាតិហ្នឹងជាតិក្រោយមិនដឹងអ្នកណាតៃណាអ្នកណាតៃណាលោកយាយបាសិកាអង្គនឿនឥឡូវមិនដឹងគាត់ចាប់ជាតិវិញឬគាត់តៃណាយើងអត់ដឹងអីទាំងអស់គ្នាបងបងទាំងអស់គ្នាយើងបែកផ្លូវគ្នាវិញទៅមិនដឹងអ្នកណាទៅកើតនៅណាអត់ដឹងទេប្រមាណ10ជាតិទៀតក៏យើងបានជួបគ្នាជាបងជាប្អូនដែរអញ្ចឹងតែមាននិស័យបានកើតជាមួយគាត់នេះសិតតែបានសំបុនពីមុនមកបានជួបគ្នាជាបងជាប្អូននេះសិតតែមាននិស័យជាមួយគ្នាពីមុនមក
ពពុតព្រះអង្គសំដែងធម៌នាំឲ្យបានជួបគ្នាមានសម្យសទ្ធាសម្យសីលៈសម្យចក្កៈសម្យបញ្ញាអញ្ចឹងយើងមានធម៌ហ្នឹងបានមកជួបគ្នាហើយបានតែមកជាតិនឹងទេបែកគ្នាទៅមិនដឹងជាតិណាបានជួបគ្នាទេដូចយើងប្រត់ពីម្ដាយយើងអញ្ចឹងម្ដាយយើងប្រត់ពីយើងទៅណាមិនដឹងពេកជាតិណាដែលយើងបានជួបគាត់ទេជួនកាលគាត់កោតមកកូនយើងក៏យើងមិនទាំងដឹងផងណាវាក្រអញ្ចឹងតែបាត់ហើយអញ្ចឹងបានជាយើងទាំងអស់គ្នាត្រូវលើកទៅសើត្រូវលើកកម្ពស់ត្រូវឲ្យតម្លៃជាពិសេសលោកយាយអបាសិកាអង្គរឿននេះហើយនឹងញោមប្រុសគាត់មានលក្ខណៈសម្បត្តិ5យ៉ាងដែលបុគ្គលណាក៏ដោយក្រៅពីម៉ែពីឪអត់មាននេះទី1ភៈតោបោស័យគាត់ឲ្យកំណើតយើងបើឲ្យកំណើតយើងបើអត់មានគាត់មិនមានយើងមិនយ៉ាមកអត់មានពួកគាត់មិនមានយើងឪពុកអ្នកឲ្យកំណើតម្ដាយអ្នកបកើតយើងគាត់អ្នកឲ្យកំណើតយើងណានឹងទី1ក្រៅពីម៉ែឪអត់មានគឺតាំងតែគាត់បានឲ្យកំណើតយើងបាទភៈតោបោស័យបន្តអំពីគាត់ឲ្យកំណើតមកហើយគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងនឹងស្មើនិយាយសម្ដាយក៏លោឆាប់ចាំបានខ្លះគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងលះបង់សពបែបសពយ៉ាងម្ចាស់ដើមទៀនប្រទៀនដើមបនញាតញោមសារស័ព្ទបរតជនដឹងហើយសិតជាម៉ែគេសិតជាឪគេដឹងអស់ហើយទឹកចិត្តដែលយើងស្រឡាញ់កូនយើងយ៉ាងណាម៉ែឪយើងស្រឡាញ់យើងក៏អញ្ចឹងដូចគ្នាដោយបបាត់អាជាតសតោអញ្ចឹងអង្កើពីមិនទាន់មានកូនជឿតាមពាក្យញុះញង់របស់ទេវទត្តសម្លាប់ឪពុកឯងក្នុងគុកគេដល់ពេលខ្លួនឯងមានកូនវិញបានទៅសួរម្ដាយថាអង្កើដែលបបីដានលោកនៅមានបជនស្រឡាញ់បុតដោយដែលបុតស្រឡាញ់កូនបុតអត់ថាស្រឡាញ់ដូចគ្នាអញ្ចឹងបានភ្ញាក់ខ្លួនព្រើតខុសដឹងខ្លួនខុសណាបបាត់អាជាតសតោនេះបានឧបត្ថម្ភសង្គីយានីញោមបានឧបត្ថម្ភព្រះសង្ឃលោកធ្វើសើសង្គីយានីនេះអញ្ចឹងអញ្ចឹងលោកបានចាំបែកបែកថែសារយើងកុលវងសាងអាហារវិយ៉ាងបកើតពុយពងវងតកូលយើងអ្នកបកើតពុយពងកូនវងតកូលយើងអ្នកកូនស្រីស្រីរកប្តីឲ្យកូនប្រុសប្រុសរកប្រពន្ធឲ្យរៀបចំប្តីប្រពន្ធឲ្យមិនមែនចេះតែរៀបឲ្យចេះតែឲ្យអត់ផុតផុតពីដៃអត់ទេបើកូនប្រុសប្រុសមកជុំនេះបើកូនស្រីស្រីនៅស៊ើបនៅសួរកូនប្រុសគេណាមិនមានការងារធ្វើល្អអត់វាស្គាល់បនបាបអត់មិនសើបតិចសើបទីបានសុកចិត្តបកលកូនកំមគាត់ឲ្យមិនយ៉ាងនេះអាហ្នឹងជាគុណដ៏តើគាត់មានរៀបចំពុយពងវងតកូលឲ្យយើងរៀបចំពុយពងវងតកូលឲ្យយើងហើយចែកគេចែកអកឲ្យយើងបងទាំងអស់គ្នាកាលដែលម្ចាស់បុណ្យទាំងអស់គ្នាតាំងគ្រូពេទ្យទាំងគ្រូពង្រៀនទាំងអស់ណាកាលកើតមកយកស្អីមកខ្លះអត់តាទេប៉ុន្តែឡូវមានណាមានទាំងអស់ញោមប្រុសញោមស្រីគាត់ចែកចែកគេក៏ឲ្យតាមធនធានមានតិចមានច្រើនបើមិនបានចែកអីច្រើនក៏ចែកចំណេះវិជ្ជាឲ្យយើងដែរបើមិនបានចែកអីច្រើនក៏ចែកជីវិតនឹងឲ្យយើងដែរស្អីដែលវាថ្លៃជាងជីវិតទៀតនោះមកគ្មានអ្វីដែលមានតម្លៃឲ្យលើសពីជីវិតដែលម៉ែឪឲ្យនឹងទេមានអ្នកខ្លះគេថាអន់ចិត្តណាម៉ែឯងឪឯងមិនដូចម៉ែគេឪគេម៉ែគេឪគេគេចែកផ្ទះទាំងជុងទាំងជុងគេចែកដីទាំងឡូទាំងឡូម៉ែឪឯងអត់មានអីចែកដូចគេសោះតូចចិត្តណាស់មិនគួរកើតមកចំតាកូនតានឹងយាយនឹងអូអ្នកណាហៅឯងមកមែនទេញោមមែនមកទៅយកមាសយកប្រាក់មកឲ្យណាមកវេទនាចង់ងាប់ណាស់យាយខ្លះគ្រាន់តែកូនមកនៅជាមួយញោមខ្លះគ្រាន់តែឃ្លានខ្វាត់ឃ្លានមជូរឯងយាយខ្លះទៀតមិនមែនឃ្លានខ្វាត់ឃ្លានមជូរឃ្លានបែងក្បឿងយ៉ាងអត់ទេញោមអ្នកណាស់យើងអ្នកណាហៅមកបើមកមិនទាំងសុំយើងនៅផងអ្នកខ្លះ
ញោមខ្លះអត់ទាំងដឹងមានផងតើ3 4ខែបានដឹងណាមានមកសុំញោមនៅឯណាបើកើតមកខ្លះហ្នឹងមិនមែនបានសុខបានសប្បាយទេញោមកើតព្រិចមកមិនទាន់ចេះនិយាយមកផងវាស្គាល់ពេទ្យមុនអស់ហើយម៉ែខ្លះឪខ្លះនោះទៅឈរតម្រង់ជួរនៅពេទ្យគាត់ថាបុផាតាមម៉ោង2 10យប់ចាំចាប់លេខវិញនោះមែនទេញាតិញោមតម្រាំចាំរស់ម្នាក់ម្នាក់ដល់បានធំដឹងក្តីអីធ្វើឯងក្រានបើសិនមិនគួរណាកើតមកចំកូនតានឹងយាយនឹងដូចម៉ែឯងដូចម៉ែគេឪឯងដូចឪគេអូហើយយើងយកអីមកឲ្យគាត់ខ្លះទុកគ្រាន់ចាំយើងអត់មានទេប៉ុន្តែដល់អំណាចដែលព្រមឲ្យវិហារធនគាត់លះបង់សពបែបយ៉ាងមិនមែនគ្រាន់តែចាំឲ្យរស់ដូចណែមករស់មករស់ទេចែកគេចែកកឲ្យខ្លាចល្ងឹតខ្លាចល្ងងនឹងទៅទៀតដល់តែពេលចុងក្រោយទី5ញោមចែកគេចែកកឲ្យនឹងផ្លេចទេខ្វល់ខ្វាយម៉ែឪខ្វល់ខ្វាយជាមួយកូនរហូតដល់ចូលក្តាមឈូសពោកញ៉ៃខ្លះស្លាប់បាត់ហើយគេនៅឲ្យធុកបន់ទៅជួយគេទៀតណាមែនទេញោមអូអាគេដុតម៉ត់នៅសោះឆ្អឹងមកកោតគេនៅឲ្យធុកបន់ទេម៉ែអើយជួយកូនចៅរស់ស៊ីមានបានចាំកូនសង្កទៀតមកព្រឹកថានៅរស់ចុះជួយគេដែរហើយស្លាប់បាត់នៅសោះតែឆ្អឹងមកកោតគេនៅឲ្យធុកបន់ទៅជួយទៅទៀតហ្នឹងហើយញោមប៉ុណ្ណឹងហើយគាត់លះបង់ប៉ុណ្ណឹងហ่ะបានជាយើងទាំងអស់គ្នាជាកូនជាចៅត្រូវតែអភិសេកលើកកម្ពស់ឲ្យតម្លៃហើយបុគ្គលដូចម៉ែទេឲ្យយើងនឹងហាក់តែថាបុគ្គលដែលក្រនោះដែលបានទេញាតិញោមអញ្ចឹងរតនៈដែលក្រនោះមាន5យ៉ាងហ្នឹងតែញោមទៅលើកទៅសារជាពិសេសចុងក្រោយគេដែលកូនចៅគាត់3ចាំគឺបុព្វការីជនក្នុងនោះមានឪពុកមានម្ដាយយើងដែលយើងជាកូនចៅដែលមានកតញ្ញូកតវេទិតាធោះគាត់3ដឹងគាត់3ប្រតិបត្តិគាត់3អនុវត្តតបស្នងសងគុណលោកហើយបើមានឱកាសតើនៅមានប្រជជនដូចញោមប្រុសចេះល្អតបស្នងសងគុណទៅតើនៅមើលឃើញតើនៅស្ដាប់ឮផ្ដល់ឱកាសឲ្យគាត់ទៅជាពិសេសខែបុណ្យខែទានអីបើកើតបរិយាកាសឲ្យល្អនាំគាត់ទៅដើរលេងស្រុកនេះស្រុកនោះអីចឹងឲ្យស្គាល់គេស្គាល់ឯងខ្លះណាកុំមកដៃមកជីវិតនៅតំណាក់ទីយឹងតំណាក់ទីយឹងវាមានស្គាល់អីណាស្រុកគេមែនទេញោមកូនខ្លះគេដើរសាកថ្មជីវិតតែប្ដីប្រពន្ធគេម៉ែឪនៅតែផ្ទះនិយាយពីដើរសាកថ្មជីវិតបន្តិចទៅសាកនេះតិចទៅសាកនោះសាកចុះសាកឡើងជាពាក់លុយធនាគាររង្វាន់កកតែមែនស្រុកយើងទេញោមស្រុកយ៉ាក់នោះអាត្មាអត់ប្របាកទេញោមអត់មានបាច់ទៅសាកថ្មជីវិតទេនិយាយទិញថ្មទាំងសងទុកឲ្យថ្មមីក្រូអាត្មាផុសអរគុណអរគុណណាញោមដឹងចិត្តអាត្មាខ្លាចតែគុណប្របាករកកន្លែងសាកថ្មជីវិតទិញថ្មទាំងសងទុកឲ្យហ្មងទៅមក7ម៉ែឪខ្លះអាណិតមែនហ្នឹងណាញោមអើញាតិញោមអាណិតមែនហ្នឹងដែលស្គាល់ស្រុកគេនៅតែហ្នឹងកលឹងហ្នឹងជួនកាលហ្នឹងបានគេកូនចៅគេនឹកឃើញជាប់នាំទៅវត្តអង្គប្រៃម្ដងអញ្ចឹងទៅមកអញ្ចឹងអត់ទេនៅតែកលឹងហ្នឹងអានេះនិយាយថាគាត់នៅមានប្រជជនណាដោយញោមប្រុសអញ្ចឹងឯងល្អហើយចាប់បនចាប់អីនឹងទៅបងលោកអស់គ្នាមានពេលវេលានាំទៅប្រាប់ទៅមើលកន្លែងណាផ្លែកអាញោមនិយាយទៅបាត់ហើយញោមអង្គនឿនទៅហើយប៉ុន្តែយើងនៅដល់លោកឪពុកបើសាក់សំសុផាអញ្ចឹងដល់នាំគាត់ឲ្យទៅនេះទៅនោះឲ្យគាត់ស្គាល់ផ្លែកចិត្តឲ្យគាត់សប្បាយចិត្តគាត់ណាសប្បាយចិត្តប៉ុណ្ណឹងចាត់ទុកថាបនដែរពោធន់នាំមកអាយុវែងទី1ប្រពន្ធសំដែងសបាយការីហោតេចេះធ្វើខ្លួនឲ្យសប្បាយអញ្ចឹងយើងកូនចៅនាំគាត់ឲ្យសប្បាយទៅនាំលោកតាចង់ទៅឯណានាំគាត់ទៅឯនឹងទៅហើយបើគាត់មិនចង់ទៅនាំទៅដូចគ្នាទៅ
អូប្រាប់គាត់ថានេះតានេះវាប្លែកអញ្ចេះដើម្បីឲ្យគាត់អារម្មណ៍នឹងល្អកាលណាអារម្មណ៍ល្អសុខសប្បាយអាយុវែងបានជាមលប់ដល់តាចាក់របស់កូនចៅកាន់តែយូរអនុមោទនីដល់បានតែញោមអ្នកណាយើងយើង5ហ្នឹងញោមបើគេសួរថាម៉េចបានតែធ្វើចេតិយឲ្យត្រូវអភិសេកអាម៉េចបានចាំបាច់ដាក់ធាតុម៉ែក្នុងហ្នឹងឲ្យត្រូវអភិសេកមានហេតុផល5ហ្នឹងជាពិសេសហេតុផលចុងក្រោយគេគឺម្ដាយឪពុកនេះឯងគឺជាបុគ្គលដែលក្រណាមិនដឹងរកណាទេអញ្ចឹងបើនៅមានបុជនត្រូវតែលើកតសើអភិស័យលើកម្ពស់ឲ្យតម្លៃបើទោះបីគាត់លាកូនចៅទៅដូចជាញុំនឿនអញ្ចឹងនៅសល់ត្រឹមតែធៀតមកកោតហ្នឹងក៏កូនចៅត្រូវតែលើកម្ពស់ត្រូវតែឲ្យតម្លៃដូចគ្នាអញ្ចឹងដែរអនុមោទនីបានហើយញាតិញោមបើនេះចោះនៅពីក្រែទៀតញោមចេញវានេះទៅអទេនោះទេដល់ហើយញោមទេសពទេគ្រប់ហើយឥឡូវទេលើមេនក៏ទេទេនៅលើម៉ងក៏ទេបាទឥឡូវថ្ងៃប្រហែលនេះខួបអាពាហ៍ពិពាហ៍នេះគេមុនទេទៀតថ្ងៃទី11ខែ7នេះទៅទេខួបអាពាហ៍ពិពាហ៍លោកអញ្ញាម៉ងរធីខួបអាពាហ៍ពិពាហ៍ក៏គេមុនទេដែរញោមឥឡូវនៅប្តីប្រពន្ធគេឆ្លោះគ្នាទៀតទេមិនទាន់មុនទេហ៎ធម៌ទេសនាអាត្មាលើកឡើងមានប្រហែលប៉ុណ្ណេះលើកខ្វះយ៉ាងណាអភ័យទោសមុននឹងបញ្ចប់ប្រម៉ែប្រមុំពុទ្ធដំបុនកសលជូនចំពោះបដិសន្ធិថ្មីនៃអបាយសិកាអង្គនឿនបានទទួលមរណភាពទៅបុនកសលដែលស្វាមីព្រមទាំងកូនចៅបានធ្វើនៅវេលានេះជួយយឹតយងឲ្យបានរួចផុតទុក្ខបានរួចផុតទុក្ខហើយសូមរឹងរិតដែលចម្ដានជាភ័យយោភាពតទៅជូនបុណ្យកុសលដល់ញោមឧបាសកណាសំសភាដែលមានបុជនរស់នៅសូមបុណ្យកុសលជួយទ្រទ្រង់ញោមឲ្យបានបុជនមេតិខិយុយឿនយូរកម្លាំងបលាំងខ្លាំងក្លាបញ្ញាវៀងវៃឲ្យនៅតែជាមលប់ដល់តាជាក់របស់កូនចៅជាងរយព្រះវស្សាតរៀងទៅជូនបុណ្យកុសលកូនចៅម្ចាស់ដើមទានប្រធានដើមបុណ្យពេលកេនពរប្រកាសណាប្រគុណចាប់គ្រប់ព្រះអង្គគង់ស្ដាប់បទធម៌ទេសនាដល់នៃធម្មទានសូមបានជាឧបនិស្ស័យនៃបញ្ញាគង់នៅក្នុងមូលពុទ្ធសាសនាជានិច្ចរន្តទៅជូនបុណ្យកុសលកូនចៅម្ចាស់ទានប្រធានបុណ្យញាតិញោមជាសារសប្បុរសជនទាំងអស់ដល់ណានិធម្មទានសូមបានជាឧបនិស្ស័យនៃបញ្ញាកាជាណានាជួមព្រះបាបធរសុខភាពល្អរួយផុតចាក់ទុកអាយុវែងទាំងអស់គ្នាធម៌ទេសនាលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង